សូមស្វាគមន៍បាទបងប្អូនសិស្សានុសិស្សដូចជាប្រិមិត្តអ្នកសិក្សាទាំងអស់គ្នាបាទមកកាន់ការចូលទស្សនានៃការសិក្សាអំពីបាទសំណេរតែងក្តីបាទថ្ងៃនេះលោកគ្រូនឹងលើកយកបាទនៅសំណេរតែងក្តីបែបអត្ថាធិប្បាយពន្យល់អក្សរសិល្ប៍បាទមកធ្វើការសិក្សាបន្តបាទក្រោមប្រធានបទគឺពន្យល់អក្សរសិល្ប៍មួយដែលយើងឃើញហើយប្រធានគឺដាក់ថាទស្សនៈមួយពោលថាអក្សរសិល្ប៍ពុទ្ធនិយមបានចូលរួមស្ថាបនាសង្គមខ្មែរឲ្យបង្កើតបាននៅបាទវប្បធម៌សន្តិភាពណាអញ្ចឹងនេះគឺជាបញ្ហានៃប្រធានបទរបស់យើងណាគំនិតនៃប្រធានរបស់យើងបាទគំនិតសំខាន់នៃប្រធានរបស់យើងគឺដាក់ថាអក្សរសិល្ប៍ពុទ្ធនិយមបានចូលរួមបាទស្ថាបនាណាបាទបានចូលរួមស្ថាបនាបាទសង្គមខ្មែរឲ្យបង្កើតបាននៅបាទវប្បធម៌សន្តិភាពគេចោទសួរថាតើទស្សនៈនេះមានន័យដូចម្ដេចហើយគេឲ្យយើងបកស្រាយនៅលើឧទាហរណ៍ក្នុងអក្សរសិល្ប៍បាទពុទ្ធនិយមមកបញ្ជាក់បាទអញ្ចឹងជាប្រធានដែលជាប្រធានពន្យល់ទស្សនៈទៅលើអក្សរសិល្ប៍បាទទស្សនៈនៃអក្សរសិល្ប៍បាទពុទ្ធនិយមហើយជាប្រធានបទដែលតម្រូវយើងលើកតែក្នុងអក្សរសិល្ប៍បែបពុទ្ធនិយមតែប៉ុណ្ណោះបាទឥឡូវយើងមើលទាំងអស់គ្នាតើប្រធាននេះគឺយើងធ្វើគម្រោងបែបណាបាទយើងធ្វើការបកស្រាយឬក៏យើងធ្វើនៅសំណេរសេចក្តីអធិប្បាយបែបណាខ្លះតែលោកគ្រូនៅក្នុងវីដេអូនេះគឺលោកគ្រូលើកយកតែគម្រោងតែងទេដើម្បីមកធ្វើការពន្យល់ខ្លះៗដើម្បីបងប្អូនគ្នាយកទៅពិចារណាក្នុងការសរសេរចូលបាទនៅក្នុងសំណេរបាទសេចក្តីអធិប្បាយរបស់យើងពេលដែលបងប្អូនគ្នាប្រឡងណាបាទអញ្ចឹងដោយសារតែប្រធានបទរបស់យើងនិយាយពីអក្សរសិល្ប៍ពុទ្ធនិយមបានចូលរួមស្ថាបនានេះស្ថាបនាសង្គមបាទយើងយល់ហើយថាពាក្យថាអក្សរសិល្ប៍ពុទ្ធនិយមបាទមានន័យថាជាអក្សរសិល្ប៍ដែលពាក់ព័ន្ធទៅនឹងលទ្ធិនៃសាសនាបាទព្រះពុទ្ធដែលការប្រើរឿងបាទគឺគេលើកឡើងអំពីព្រះពុទ្ធទ្រង់គង់នៅវត្តណាមួយហើយសម្ដែងធម៌ទេសនាដែលតួរឿងគឺតួអង្គហ្នឹងគឺជាប្រពុទ្ធសត្វតួឯកស្រីគឺជាកសែស្រពេជ្របាទហើយមានការបាទសជាតិនៅក្នុងពេលដែលបញ្ចប់រឿងចឹងនិយាយខ្លីគឺអក្សរសិល្ប៍ពុទ្ធនិយមគឺជាគោលគំនិតនៃអក្សរសិល្ប៍មួយដែលទាក់ទងទៅនឹងពុទ្ធសាសនាបាទដែលមានបង្ហាញពីកម្មពីវរិយកម្មផលអីចឹងទៅបាទហើយចុងបញ្ចប់រឿងមានការសជាតិមានអីចឹងណាបាទហើយគេថាអក្សរសិល្ប៍ហ្នឹងគឺបានរួមចំណែកក្នុងការស្ថាបនាសង្គមខ្មែរបាទស្ថាបនាគឺបានន័យថាម៉េចបាទស្ថាបនាបាទគឺជួយណាជួយបាទជួយលម្អហើយបង្កើតបាននៅវប្បធម៌សន្តិភាពបាទអញ្ចឹងបង្កើតឲ្យយើងមាននៅបាទវប្បធម៌សន្តិភាពបាទអញ្ចឹងវប្បធម៌សន្តិភាពយើងដឹងហើយបាទពាក្យថាវប្បធម៌សន្តិភាពបាទគឺនៅសំដៅទៅលើបាទវប្បធម៌សន្តិភាពគឺសំដៅទៅលើការកសាងតម្លៃនៃគុណធម៌ចរិយាធម៌និងសីលធម៌បាទតែធ្វើឲ្យជីវិតរស់នៅគឺមានភាពល្អប្រសើរបាទអញ្ចឹងយើងឃើញហើយបាទថានេះគឺជាគោលគំនិតនៃបាទប្រធានបទរបស់យើងអញ្ចឹងវាមានគន្លឹះសំខាន់ច្រើនបាទដែលមាន3បាទទី1គឺអ្វីទៅជាអក្សរសិល្ប៍ពុទ្ធនិយមទី2គឺចូលរួមស្ថាបនាបាទទី3គឺដែលជាពាក្យថាវប្បធម៌សន្តិភាពបងប្អូនត្រូវយល់ទៅលើពាក្យ3នេះឲ្យច្បាស់ដើម្បីយើងអាចបកស្រាយបានបាទយើងអាចបកស្រាយបានតែទី1នេះលោកគ្រូបានលើកឡើងអញ្ចឹងគឺនិយាយពីបាទអក្សរសិល្ប៍ពុទ្ធនិយមហើយយើងយល់ន័យនៃពាក្យថាអក្សរសិល្ប៍ពុទ្ធនិយមសិនបាទអញ្ចឹងយើងដឹងហើយណាអក្សរសិល្ប៍ពុទ្ធនិយមយើងបានសិក្សារួចហើយចូលរួមស្ថាបនាគឺបានន័យថាចូលរួមលម្អបាទចូលរួមជួយបាទនៅក្នុងសង្គមខ្មែរយើងហើយបង្កើតបាននៅអ្វីគឺបង្កើតបាននៅបាទវប្បធម៌សន្តិភាពបាទអញ្ចឹងវប្បធម៌សន្តិភាពគឺលោកគ្រូបានឲ្យមើលហើយគឺវប្បធម៌សន្តិភាពគឺមានន័យថាសំដៅដល់សន្តិភាវូបនីយកម្មគឺការកសាងតម្លៃនៃគុណធម៌ចរិយាធម៌និងសីលធម៌នៅក្នុងអរិយាបថទាំង4បាទហើយឆ្លុះបញ្ចាំងអំពីការគោរពជីវិតការគោរពចំពោះមនុស្សដទៃមនុស្សជាតិហើយនឹងភាពថ្លៃថ្នូររបស់មនុស្ស
đại miền ca có rụp sứt kia ta mình đầm màu giống bà mình bật bờ hàng xa mình bật bờ hàng xa bà có rụp nơi cô ca sẽ rải phim như để thua sam kỳ chẳng tự chẳng qua bắt thua son để phim cứ miền này bài nặng đấy bà một bộ đọc này cứ ai ta tu vô bàn đấy bà ta lưu chúng ta đi bạn lấy dương vô từ lơ này thì nó bật vào dương hói lấy dương chập đào vừa nữa sự đẹp đào theo đó này lùm nọ bánh hái dân dậy tiện tôn cho buổi nắng mục nghĩa sân khăn khán này so sớt bột dung nó không cả có sáng nắng ọc rúng sân cung máy ai biến son đẹp hiệp và dân dậy bẹp bon cho buổi nắng mục nghĩa bỏ so sớt khăn màu và cứ miền mục nghĩa ọc rúng và ai chân tơ mục nghĩa đo bút thị mục nghĩa xìm xấy nắng hái ở châu cho buổi nắng bánh hái và thì nó bọt vào dư và dân ai dây thà so sớt cứ chia mấy show bài muối xong đẹp nẹ sắc xá mà thưa cả bằng hai nhờ tạ tập hiệp để khung sạ mày cả này riêngរបស់យើងបាទដែលអាចលាតត្រដាងឲ្យឃើញពីសកម្មភាពនៃតួអង្គតាមរយៈសាច់រឿងហើយអក្សរសិល្ប៍គឺមានគោលដៅសំខាន់ក្នុងការអប់រំមនុស្សបាទឲ្យយើងប្រកាន់ភ្ជាប់នូវសិលធម៌ក្នុងសង្គមក៏ដូចជាឲ្យយើងនឹងប្រព្រឹត្តនៅអំពើដែលជាអំពើត្រឹមត្រូវបាទរក្សានៅសុខសន្តិភាពផងដែរហើយយើងអាចដាក់ប្រព័ន្ធហ្នឹងមកក៏បានដែរបាទឬក៏យើងលើកយកអក្សរសិល្ប៍និយមនៃអក្សរសិល្ប៍ពុទ្ធនិយមមកនិយាយក៏បានដែរបាទយើងបញ្ចូលវាមកអញ្ចឹងចំពោះចំណូលបញ្ហាយើងដាក់មកដោយមើលឃើញពីតម្លៃនៃអក្សរសិល្ប៍ពុទ្ធនិយមដែលបានធ្វើឲ្យសង្គមខ្មែរមានសន្តិភាពនិងវឌ្ឍនភាពយ៉ាងដូចនេះហើយទើបមានទស្សនៈមួយបានលើកឡើងថាអក្សរសិល្ប៍ពុទ្ធនិយមគឺបានចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការជួយសង្គមខ្មែរឲ្យបង្កើតបាននៅបាទវប្បធម៌សន្តិភាពហើយបាទចំណោទបញ្ហាគឺតើទស្សនៈខាងលើដែលបានលើកឡើងហ្នឹងគឺបង្កប់នៅអត្ថន័យខ្លឹមសារដូចនេះខ្លះហើយចំពោះចំណុចតួសេចក្តីគឺយើងដឹងហើយឃ្លាភ្ជាប់សេចក្តីយើងភ្ជាប់មកមូលដ្ឋានគ្រឹះឬក៏ដើម្បីជាមូលដ្ឋានគ្រឹះដល់ការអធិប្បាយស្រាយបំភ្លឺនៅមតិប្រធានខាងលើនេះហើយកាន់តែពិស្ដារនឹងយល់ច្បាស់លាស់ទៀតថែមទៀតនោះគឺយើងក៏បីបាទយល់នៃពាក្យកន្លឹះខ្លះជាមុនសិនតែពាក្យកន្លឹះដែលយើងត្រូវយល់នោះគឺពាក្យទី1គឺអក្សរសិល្ប៍ពុទ្ធនិយមជាអក្សរសិល្ប៍ដែលទទួលឥទ្ធិពលពីព្រះពុទ្ធសាសនាចំណែកពាក្យស្ថាបនាគឺកសាងឬក៏បង្កើតឡើងនៅអ្វីមួយបាទចំពោះពាក្យថាវប្បធម៌សន្តិភាពវិញគឺសំដៅទៅលើសន្តិភាវូបនីយកម្មគឺមានន័យថាជាការកសាងតម្លៃនៃគុណធម៌ចរិយាធម៌និងសិលធម៌នៅក្នុងអិរិយាបថទាំង4ដែលឆ្លុះបញ្ចាំងពីការគោរពជីវិតបាទការគោរពចំពោះមនុស្សជាតិនិងភាពថ្លៃថ្នូររបស់ពួកគេការគោរពនៅសិទ្ធិមនុស្សការបដិសេធចោលរាល់រូបភាពនៃអំពើហិង្សាព្រមទាំងគោរពនៅគោលការណ៍សេរីភាពយុត្តិធម៌និងសាមគ្គីភាពមានការអធ្យាស្រ័យនិងការយោគយល់គ្នារវាងក្រុមមនុស្សនិងបុគ្គលបាទអញ្ចឹងនេះគឺជាន័យនៃពាក្យថាវប្បធម៌សន្តិភាពអញ្ចឹងយើងបញ្យល់នៃប្រធានមកដែលផ្អែកទៅលើន័យនៃពាក្យដែលបានបញ្យល់ខាងលើនេះហើយគំនិតប្រធាននេះគឺចង់បញ្ជាក់ថារាល់ស្នាដៃទាំងឡាយដែលមានទំនាក់ទំនងទៅនឹងបែបបទដែលតាក់ទងនឹងលទ្ធិពុទ្ធសាសនាបានចូលរួមកសាងសង្គមឲ្យមាននៅគុណធម៌បាទចរិយាធម៌និងសិលធម៌នៅក្នុងអិរិយាបថទាំង4ដែលឆ្លុះបញ្ចាំងពីការគោរពជីវិតការគោរពសិទ្ធិនិងភាពថ្លៃថ្នូររបស់មនុស្សបាទអញ្ចឹងនឹងមើលប្រធានគឺពិបាកយល់ន័យដែរបាទបងប្អូនអរគ្នាគឺដោយសារតែគេបង្កប់នៅពាក្យដែលជ្រៅគឺទៅលើពាក្យថាវប្បធម៌សន្តិភាពបាទគេថាអក្សរសិល្ប៍បែបពុទ្ធនិយមហ្នឹងគឺវាចូលរួមស្ថាបនាបាទបណ្ដុះនៅស្មារតីគេហៅថាវប្បធម៌សន្តិភាពហ្នឹងអញ្ចឹងគឺអត្ថន័យរបស់វាគឺសំដៅទៅលើបាទចលនាអក្សរសិល្ប៍បែបដែលមានទំនាក់ទំនងទៅនឹងលទ្ធិសាសនាហ្នឹងបានចូលរួមបណ្ដុះឬក៏កសាងនៅគុណធម៌បាទគុណធម៌ឬក៏ចរិយាធម៌និងសិលធម៌បាទហើយឆ្លុះបញ្ចាំងពីការគោរពជីវិតបាទនិងសិទ្ធិរបស់មនុស្សទៀតផងអញ្ចឹងន័យខ្លីរបស់យើងគឺមានប៉ុណ្ណឹងអញ្ចឹងយើងមើលថាតើអក្សរសិល្ប៍ហ្នឹងបានបណ្ដុះនៅបាទគំនិតបាទដែលតាក់ទងទៅនឹងការគោរពពុទ្ធសាសនាឲ្យយើងប្រព្រឹត្តនៅគុណធម៌ចរិយាធម៌សិលធម៌បាទអិរិយាបថល្អនៅក្នុងការគោរពសិទ្ធិមនុស្សបែបណាខ្លះ
ចឹងអ្វីយើងត្រូវបកស្រាយគឺយើងផ្ដល់កំណត់ឲ្យគេមកថាជាការពិតណាស់គ្រប់អក្សរសិល្ប៍បាទទាំងឡាយដែលអ្នកនិពន្ធតែងឡើងមកគឺសុទ្ធសឹងតែប្រកបដោយសិលវិធីខុសគ្នានិងមានឧត្តមគតិបាទព្រមទាំងបានផ្ដល់នៅឧត្តមប្រយោជន៍នៅក្នុងការកសាងសង្គមជាតិឲ្យមាននៅសុខសាន្តនៅក្នុងនោះដែរអក្សរសិល្ប៍ប្រយោជន៍បានចូលរួមចំណែកសំខាន់នៅក្នុងការអប់រំទូន្មានព្រានបដៅមនុស្សនៅក្នុងសង្គមឲ្យប្រព្រឹត្តតាមអំពើល្អប្រកបដោយគុណធម៌គឺចេះជួយស្រឡាញ់រាប់អានគ្នាដើម្បីរួមរស់នៅក្នុងសង្គមប្រកបដោយសេចក្តីសុខបាទយើងបង្ហាញអំពីចំណុចបន្ទាប់ទៀតយើងបង្ហាញអំពីគុណតម្លៃបាទនៃការអប់រំនិងសារៈសំខាន់នៃអក្សរសិល្ប៍ប្រយោជន៍អញ្ចឹងតម្លៃអប់រំនៅក្នុងអក្សរសិល្ប៍បែបពុទ្ធនិយមរបស់យើងនិងសារៈសំខាន់នៃអក្សរសិល្ប៍បែបពុទ្ធនិយមគឺមានទី1ឲ្យយើងប្រកាន់នៅព្រហ្មវិហារធម៌គឺបាទខន្តីសេចក្តីអត់ធ្មត់បាទនឹងការព្យាយាមបាទព្រហ្មវិហារធម៌ណាបាទមានមេត្តាករុណាបាទឧបេក្ខាមុទិតាអញ្ចឹងទៅបាទការមិនខឹងក្រោធបាទឬក៏ការមិនចំណែនគុំគួនព្យាបាទបាទហ្នឹងគឺតម្លៃនៃអក្សរសិល្ប៍បែបពុទ្ធនិយមឬក៏តម្លៃអប់រំហើយគឺឲ្យយើងចេះយោគយល់អធ្យាស្រ័យអភ័យឲ្យគ្នាចេះគោរពនិងឲ្យតម្លៃគ្នាការប្រកាន់នៅគុណធម៌និងទុសពិតរិយធម៌ក្នុងភាពជាអ្នកដឹកនាំអប់រំមនុស្សឲ្យកាត់បន្ថយនៅតណ្ហាការត្រេកត្រអាលការដួបលន់ហួសប្រមាណការរើសអើងការចំណែននិន្ទាឈ្នានេះការប្រកាន់បពុនិងភាពអាត្មានិយមហើយមួយទៀតគឺអប់រំយើងបាទឲ្យចេះចែករំលែកឬក៏បរិច្ចាគនៅធនធានទ្រព្យសម្បត្តិថវិកាសម្ភារៈសម្លៀកបំពាក់បាទកម្លាំងកាយចិត្តទៅតាមលទ្ធភាពដែលយើងមានអប់រំមនុស្សឲ្យចេះដោះស្រាយបញ្ហាផ្សេងៗដោយបញ្ញានិងបង្កើតធម៌អហិង្សាអប់រំមនុស្សឲ្យប្រកាន់យកនៅភាពទៀងត្រង់và ស្មោះត្រង់និងស្គាល់នៅបុណ្យបាបគុណនិងទុក្ខអប់រំមនុស្សឲ្យប្រកាន់ចិត្តស្អាតស្អំបរិសុទ្ធពីរងាប់នៃការមិនចងពៀបាទដោយសារផ្នែកគំនិតនៃប្រធានរបស់យើងគឺមាន2គឺយើងនិយាយពីបាទប្រធានបទរបស់យើងគឺនិយាយពីបាទអក្សរសិល្ប៍ប្រយោជន៍បានចូលរួមចំណែកស្ថាបនាបាទបង្កើតឡើងនៅឲ្យឃើញនៅមានវប្បធម៌សន្តិភាពអញ្ចឹងយើងនិយាយពីចំណុចទី1គឺអក្សរសិល្ប៍តម្លៃនៃអក្សរសិល្ប៍ប្រយោជន៍សិនហើយបានយើងចំណុចទី2គឺយើងនិយាយពាក់ព័ន្ធជាមួយនឹងផលដែលទទួលបានពីអក្សរសិល្ប៍ប្រយោជន៍នៅក្នុងសង្គមខ្មែរយើងតើបានបន្តនៅវប្បធម៌សន្តិភាពបែបណាខ្លះអញ្ចឹងយើងមើលចំណុចបាទទី2ហ្នឹងឬក៏ចំណុចខហ្នឹងបាទគឺអក្សរសិល្ប៍បែបពុទ្ធនិយមគឺបានបន្តនៅវប្បធម៌សន្តិភាពទី1ធ្វើឲ្យសង្គមជាតិរបស់យើងមានសន្តិភាពគ្មានសង្គ្រាមគ្មានអំពើហិង្សាទី2គឺឲ្យមានការគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋបាទគឺច្បាប់ប្រទេសណានីតិរដ្ឋហ្នឹងសង្គមមានសណ្ដាប់ធ្នាប់របៀបរៀបរយនិងកិត្យានុភាពលើឆាកអន្តរជាតិសង្គមមានភាពថ្លៃថ្នូរទទួលបាននូវការគោរពសរសើរពីជាតិសាសន៍ដទៃបាទតមកទៀតគឺសង្គមមានសាមគ្គីធម៌បាទការសន្តោសប្រណីការអធ្យាស្រ័យនិងគ្មាននៅការរើសអើងគ្រប់រូបភាពបាទប្រជាជនរួបរวมបាទឬក៏រស់នៅជាមួយគ្នានៅក្នុងសង្គមប្រកបដោយភាពបាទសុខដុមរមនាបាទហើយចុងក្រោយគឺសង្គមមានស្ថិរភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពបាទអញ្ចឹងយើងបានលើកឡើងអំពីចំណុច2គឺតម្លៃនិងសារៈសំខាន់នៃអក្សរសិល្ប៍បែបពុទ្ធនិយមហើយនឹងកត្តាដែលយើងទទួលបានពីអក្សរសិល្ប៍ពុទ្ធនិយមហ្នឹងបាទក៏ដូចជាវប្បធម៌សន្តិភាពដែលមាននៅក្នុងអក្សរសិល្ប៍ពុទ្ធនិយមគឺឲ្យយើងមានសន្តិភាពឲ្យយើងចេះគោរពសិទ្ធិឲ្យយើងមានសណ្ដាប់ធ្នាប់មានសេចក្តីថ្លៃថ្នូរចេះសាមគ្គីចេះរស់នៅជាមួយគ្នាបាទមានស្ថិរភាពអញ្ចឹងមកណានឹងមានការអភិវឌ្ឍប្រកបដោយចីរភាពអញ្ចឹងបងប្អូនត្រូវលើកឧទាហរណ៍ឲ្យគេបាទអញ្ចឹងយើងមើលទៅលើឧទាហរណ៍តែម្ដងឧទាហរណ៍នៅក្នុងអក្សរសិល្ប៍បើសិនបើយើងក៏លេចមើលទំព័រនៃអក្សរសិល្ប៍ពុទ្ធនិយមវិញបាទយើងបានឃើញនិពន្ធក៏បានបង្ហាញយ៉ាងច្បាស់នៅតម្លៃនៃអក្សរសិល្ប៍ពុទ្ធនិយមនៅក្នុងការកសាងសង្គមឲ្យមានវប្បធម៌សន្តិភាពតាមរយៈស្នាដៃរបស់ខ្លួនផងដែរទូយ៉ាងគឺនៅក្នុងរឿងព្រះវេស្សន្តរជាអក្សរសិល្ប៍ពុទ្ធនិយមសុទ្ធសាធបាទគឺទី1គឺបង្ហាញពីការបរិច្ចាគទានរបស់ព្រះវេស្សន្តរនៅក្នុងន័យសប្បុរសធម៌បាទដែលទ្រង់បានដាក់ទានដំរីមង្គលដល់នគរបាទក្លឹងរាបាទដែលកំពុងតែជួបនៅគ្រោះទុរភិក្សនិងភាពចលាចលទី2គឺការដោះស្រាយបញ្ហាដោយសន្តិវិធីគឺទ្រង់មានចិត្តបាទគេហៅថាចាក់ចេញពីនគរតាមប្រតិយរបស់ព្រះអង្គគឺមិនមានការថ្នាំងថ្នាក់ជាមួយនឹងប្រជាជន
ស្រុកពីរាជរបស់ព្រះអង្គឡើយបាទដែលយើងឃើញថានៅក្នុងដំណើររឿងគឺអ្នកស្រុកពីរាជហ្នឹងគឺមិនពេញចិត្តនឹងព្រះអង្គនេះប៉ុន្តែការដោះស្រាយដល់បញ្ហារបស់ព្រះអង្គគឺមិនបានប្រើនៅកងទ័ពដើម្បីច្បាំងជាមួយនឹងប្រជាជនឬក៏បំបិទសិទ្ធិប្រជាជនឬក៏នេះទេគឺធ្វើតាមបំណងប្រជារាស្ត្រតែម្ដងគឺអ្នកស្រុកស្រីពីរាជដែលជាស្រុកនៃនគរចិត្តតុត្តរសេវីរដ្ឋនៃនគររបស់ព្រះអង្គនឹងបាទការលះបង់រាជសម្បត្តិយើងទៅសាងភ្នោះដើម្បីបាទប្រយោជន៍ជាតិដើម្បីប្រយោជន៍មនុស្សជាតិបាទហើយការធ្វើនៅបាទបញ្ចមហាបរិច្ចាគដែលមនុស្សដទៃមិនអាចបាទធ្វើបានដើម្បីប្រយោជន៍រួមបាទនិងមនុស្សជាតិអញ្ចឹងអ្វីទៅជាបញ្ចមហាបរិច្ចាគគឺការបរិច្ចាគនៅបាទព្រះរាជបុត្រត្រាពុត្រីបាទមហេសីគឺគេហៅថាភរិយាទានបាទមានបាទមានបុត្រទាននឹងបាទគឺហើយនឹងភរិយាទានមានអីនឹងបាទអញ្ចឹងយើងឃើញថាការបរិច្ចាគនៅបញ្ចមហាបរិច្ចាគហ្នឹងគឺដើម្បីជាប្រយោជន៍រួមបាទនឹងមនុស្សជាតិផងដែរហើយរឿងទី2គឺយើងអាចលើកពីសុវណ្ណសាមជាអក្សរសិល្ប៍ពុទ្ធនិយមសុសាបាទដែលបង្ហាញអំពីការកតញ្ញូចំពោះអ្នកមានគុណបាទសុវណ្ណសាមប្រើបិតាបិតាចាស់ពីការភ្នែកបាទហើយបង្ហាញពីការរស់នៅប្រកបដោយមេត្តាបាទធម៌ការអត់ធ្មត់ការស្រឡាញ់រាប់អានឲ្យស្មោះស្ម័គ្រមិនគុំគួនបាទអញ្ចឹងយើងឃើញហើយសុវណ្ណសាមទោះបីជាពលយៈហ្នឹងគឺបានសម្លាសមកចំខ្លួនក៏ដោយប៉ុន្តែមិនមានការស្ដីបន្ទោសអីទេគាត់ថាសួរនាំអញ្ចឹងវាសំដែងនៅការដែលអត់ធ្មត់ការអត់ឱនការស្រឡាញ់រាប់អានបាទមិនមានការគុំគួនអីចឹងទៅហើយបានស្នើសុំឲ្យពលយៈហ្នឹងជួយចិញ្ចឹមបិតាបិតាទៀតអញ្ចឹងរឿងហ្នឹងគឺបង្ហាញពីវប្បធម៌សន្តិភាពបណ្ដុះកុំឲ្យយើងនឹងមានចិត្តខូខើគុំគួនគ្នាចឹងទៅហើយសវណ្ណសាមបាទស្រឡាញ់នៅមរគីមរគាបាសាបាសីមានន័យថាអប់រំយើងឲ្យចេះបាទស្រឡាញ់នៅធម្មជាតិស្រឡាញ់នៅអភិរក្សនៅសត្វព្រៃអីចឹងទៅអត់អោននឹងមិនបន្ទុះសារាយចំពោះនេះប្របាទបលយៈនេះបាទហ្នឹងហើយរឿងទី3គឺរឿងហង្សយុនមកជាអក្សរសិល្ប៍ប្រយុំคลายហួសហេតុបាទគឺបង្ហាញពីការសតោប្រណីជួយសង្គ្រោះគ្នានីសំពៅដែលបានជួយបាទព្រះសុវណ្ណកុមារឲ្យផុតពីសេចក្តីស្លាប់រីឯព្រះបាទព្រហ្មទត្តគឺជួយចិញ្ចឹមចៅក្រឹស្នកុមារបាទរីឯយាយមាលាក៏ជួយទំនុកបំរុងបាទបតុមកេសរផងដែរបាទអញ្ចឹងគឺអប់រំយើងឲ្យចេះសន្តោសប្រណីគ្នាទៅវិញទៅមកហើយការបរិច្ចាគទានដល់ជនទុរគតទៅតាមសាលាសំណាក់និងសាលាឆទាននៅក្នុងរឿងហ្នឹងក៏ជាឱកាសដែលធ្វើឲ្យតួអង្គយើងបានជួបជុំគ្នាផងដែរណាហើយរឿងទី4គឺរឿងការកៃដែលជាអក្សរសិល្ប៍បែបពុទ្ធនិយមហួសហេតុមកคล้ายហួសហេតុបាទដែលបង្ហាញអំពីការសន្តោសប្រណីរបស់ព្រះបាទព្រហ្មទត្តចំពោះការកៃទោះបីជាបាទឬក៏ទោះបីជានាងក្បត់ព្រះអង្គបាទទៅរួមរស់ជាមួយស្ដេចត្រុតនៅឋានសម្បលីបាទព្រះអង្គក៏ពុំដាក់ទោសនកម្មអីការកៃដែរបាទហើយស្ដេចត្រុតទោះបីជាបាទគ្រុឌបានលួងលោមបាទយកមហេសីព្រះអង្គក៏ដោយក៏ព្រះអង្គពុំដាក់ទោសបាទដល់ស្ដេចគ្រុឌដែរបាទយើងដឹងហើយថាកន្លែងក្នុងរឿងរបស់យើងហើយគុណធនទៀតសោតគឺជាសេនាជំនិតរបស់ព្រះអង្គទោះបីជាគុណធនបាទទៅលួងលោមលួចមានស្នេហាជាមួយនឹងមហេសីរបស់ព្រះអង្គឯលំនៅនៃស្ដេចគ្រុឌក៏ដោយក៏ព្រះអង្គនៅតែមានការអធិស្ឋានសន្តោសប្រណីចំពោះតួអង្គគុណធនដែរណាបាទអញ្ចឹងយើងអាចលើករឿងអីផ្សេងទៀតមកដាក់បានណាបាទតើតើនឹងកន្លែងហ្នឹងអញ្ចឹងគ្រូសុំខ្លីៗបាទប៉ុណ្ណឹងហើយសរុបមកយើងសរុបមកថាអក្សរសិល្ប៍ប្រយុទ្ធគឺពិតជារួមចំណែកយ៉ាងសំខាន់ក្នុងការកសាងសង្គមជាតិឲ្យឈានទៅដល់ឲ្យឈានទៅរកបាទវឌ្ឍនភាពអីចឹងទៅរកភាពទីចម្រើនអីចឹងទៅយ៉ាងពិតប្រាកដមែនបាទហើយការវិតម្លៃប្រធានបាទឆ្លងកន្លែងនេះគឺឆ្លងបាទឆ្លងអញ្ចឹងយើងមើលកន្លែងហ្នឹងបាទឆ្លងតាមការបកស្រាយដែលភ្ជាប់ជាមួយអំណាចណាងមកយើងអាចវិតម្លៃបានថាប្រធានខាងលើគឺពិតជាមានតម្លៃប្រសើរបាទថ្លៃថ្លាណាស់បាទព្រោះបានចូលរួមចំណែកក្នុងការបាទផ្ដល់នៅចំណេះដឹងអប់រំសិលធម៌ចរិយាធម៌គុណធម៌របស់មនុស្សឲ្យចេះរួមរស់ជាមួយគ្នាក្នុងសង្គមប្រកបដោយបាទសេចក្តីសុខនិងវឌ្ឍនភាពហើយក្នុងនាមយើងជាអ្នកសិក្សាយើងដាក់មកជាយោបល់ផ្ទាល់ខ្លួនរបស់យើងខិតខំប្រឹងប្រែងសូត្រនិងធ្វើកិច្ចការដោយភាពសុចរិតទៀងត្រង់អញ្ចឹងទៅដើម្បីឲ្យខ្លួនឯងមានតម្លៃនៅក្នុងសង្គមបាទដើម្បីឲ្យសង្គមជាតិរស់នៅបានសេចក្តីសុខសុវត្ថិភាពអីចឹងទៅបាទអញ្ចឹងចំពោះប្រធានបទរបស់យើងនេះគឺលោកគ្រូលើកឡើងប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងបានជាចំណេះដឹងខ្លះ
បាទតាក់ទងទៅនឹងប្រធានបទរបស់យើងបាទដែលជាតែងក្តីបែបពន្យល់អក្សរសិល្ប៍ពុទ្ធនិយមដែលវាបានរួមចំណែកស្ថាបនាសង្គមខ្មែរឲ្យបង្កើតបាននៅបាទវប្បធម៌សន្តិភាពបាទអញ្ចឹងបើមានចំណុចខ្វះខាតត្រង់ណាមិនសមរម្យឬក៏បកស្រាយមិនទាន់អស់សេចក្តីឬក៏បាទមិនសូវយល់អីបាទសូម comment នៅខាងក្រោមវីដេអូបាទអញ្ចឹងលោកគ្រូនឹងកែតម្រូវឬក៏បញ្យល់បន្ថែមបាទអរគុណបាទសូមជម្រាបលាបាទជួបគ្នានៅវីដេអូបាទក្រោយៗទៀតបាទ